សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំមកអាប់ដេតអំពីផ្កា tulip ដែលយើងបានដាំនៅចំការកាលពីខែត្រជាក់ចាកាលពីរដូវរងាឥឡូវដោយសារតែមានភ្លៀងធ្លាក់ពីរថ្ងៃជាប់គ្នាឥឡូវ tulip ចាប់ផ្ដើមចេញផ្កានេះបងប្អូនមើលឃើញកំពុំចាប់ភាគច្រើនគឺចេញផ្កាតែម្ដងនេះផ្កាកំពុំចាប់ផ្ដើមចេញបដាហើយក្តឹប tulip និយាយទៅស្លឹកវាអត់ទាន់ធំស្រួលបួលផងគឺផ្កាវាចេញបាត់ហើយនេះបងប្អូនមើលឃើញទេនេះវាចេញកំពុំមកប៉ុណ្ណឹងឆ្នាំនេះផ្កាលឿនរាល់ឆ្នាំហ្នឹងវាចេញស្លឹកច្រើនណាបានវាចេញផ្កាឥឡូវវាចេញផ្កាមកមុនបាត់ហើយចាខាងនេះដែរផ្កាទាំងអស់ចេញផ្កាពណ៌កន្លាបមានពណ៌លឿងមើលផ្កាចេញទាំងអស់អានេះចេញរៀងកន្លាបអាខ្លះទៅរៀងទូចខ្លះធំពណ៌លឿងហ្មងមកទៅពណ៌កន្លាបអត់ទាន់ដឹងថាពណ៌អីខ្លះទេព្រោះយើងដាក់លាយគ្នានេះស្អាតទូចពណ៌ស៊ីយពូពេចអាខ្លះហ្នឹងទឹមតែចេញមកប៉ុណ្នេះឯងទូចក្រោយគេនេះអានេះអីចេញមកទូចមានផ្កាបាត់ហើយចាទៅភាគច្រើនចេញផ្កាតែម្ដងឆ្នាំហ្នឹងយើងដាំសរុបរួមប្រហែលជា1000គ្រាប់ចានៅចកាហ្នឹងប្រហែលគ្រាប់ទេយើងអត់បានរាប់ដែរហើយសរុបរួមទាំងគ្រាប់ពូជមើមផ្កាផ្សេងចាប្រហែលជា1000គ្រាប់ហើយយើងដាំលំអនៅក្នុងសួនអញ្ចឹងនេះមើលដុះចេញមកផ្កាបាត់ផ្កាទាំងអស់នេះមួយជួរនេះពេចមកផ្កាវានេះពណ៌រៀងសយើងដាំច្រើនពូជមានស្លឹកជ្រួញស្លឹកមូតើតែផ្កានឹងរីកបានយើងដឹងនេះកម្ពស់វាគឺប៉ុណ្្នឹងឯងហើយស្លឹកវាទន់មានជាតិទឹកកម្ពស់វាប៉ុណ្្នឹងឯងចេញផ្កាបាត់ហើយចាហើយខាងនេះយើងមានដាំlavender ទៅតូចអានេះទៀតប្រភេទផ្កាចេញមកដែរនេះប្រភេទផ្កាដូចស្តៀងចេកទេសចឹងតែស្អាតចាំមានប៉ុណ្្នឹងទេថ្ងៃហ្នឹងអាប់ដេតជូនបងប្អូនសម្រាប់tulip ដែលយើងដាំនៅចំការចាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយ